បបុកល្ហុងញ៉ាំហើយតែមានអ្នកដឹកដៃមកញ៉ាំម៉ាឡាតាំងសោះហេអ្នកមើលនេះស្រក់ទឹកមាត់ឯនេះ Hi guys ខ្ញុំយ៉ានីតថ្ងៃនេះខ្ញុំមកសាខាថ្មីរបស់កៃសិនម៉ាឡាតាំងដែលនៅជីបម៉ុង2.1ផ្ទាល់ហ្មងបើនិយាយពី ingredient របស់គាត់គឺ fresh ហើយបើមនុស្សដូចខ្ញុំទៀតអឺឃើញប្រហិតនឹងខ្វាកហ្មងអ្នកគ្នាសំខាន់ខាងក្នុងត្រចៀកឲ្យក្មេងៗក៏អាចញ៉ាំបានទៀតឥឡូវនេះកៃសិនចេញ drink ថ្មីពីរឥឡូវមកភ្លក់មកខ្ញុំទាំងអស់គ្នាទី1 Jasmine tea រសជាតិម្នាស់ I like សានេះទៅទៀតអត់ អានេះវិញ oolong tea រសជាតិផ្លែប៉ោមអ្នកគ្នាឃើញ first impression របស់ខ្ញុំហើយពីហ្នឹងគឺខ្ញុំ rate ឲ្យ10លើ10ហ្មងដោយសារវាឈ្ងុយតែនឹងខ្លាំងមែនតើឥឡូវនេះម៉ាឡាតាំងយើងបានមកដល់ហើយយើងមាន DIY ម៉ាឡាតាំងមួយមីកូកបែបចិនមួយហើយនឹងរសជាតិថ្មីគឺយូណានសុំញ៉ាំមីកូកចិនដំបូងគេដាក់មួយម៉ាត់មកគឺជាតិខ្លាំងមែនតើអ្នកគ្នាពេលយើងញ៉ាំខាំចំអាសាច់កញ្ច្រាមទូចទូច so good បើនិយាយពីរសជាតិយូណានវិញមីវាឡើង so chewy ហ្មងហើយកុំភ្លេចនៅកៃស៊ីនក៏មានគៀវដែរអូយឆ្ងាញ់ខ្លាំងមែនតើអ្នកគ្នានិយាយពីតម្លៃមួយឈុតនឹងមានមីផងមានគៀវផងហើយមាន drink ផងអស់ដល់5ដុល្លារអ្នកគ្នាអ្នកគ្នា comment មួយមកណាគេ team មីកូកហើយនិង team មីទឹកបើកូកយកមីកូកចិនហើយបើចង់មានទឹកយកយូណាននិយាយទៅ overall ហ្នឹងខ្ញុំ rate ឲ្យ9កន្លះលើ10។